សង្ហបុរីបារីការពីករណីថ្មីនៃជំងឺ COVID-19 ចំនួន 8,036 អ្នកនៅថ្ងៃសៅរ៍សប្តាហ៍នេះដែលនាំឲ្យចំនួនអ្នកឆ្លង COVID-19 សរុបកើនឡើងដល់ 2,5884 អ្នកនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅថ្ងៃទី15ខែតុលាឆ្នាំ2022ក្នុងចំណោមករណីថ្មី 7,764 ករណីឆ្លងក្នុងស្រុកនិង 273 ករណីនាំចូលបតាមក្រសួងសុខាភិបាលសង្ហបុរីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះមិនមានអ្នកស្លាប់ដោយសារជំងឺ COVID-19 នោះទេដោយរក្សាចំនួនអ្នកស្លាប់សរុបនៅត្រឹម1641អ្នក